សូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមធុរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងផ្គងអញ្ជើញលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធខ្ពស់បំផុតនៅក្នុងលោកព្រះសម្មាសម្ពុទ្ធនឹងសម្ដែងប្រារព្ធលើដំរីណាឡាគិរីពុទ្ធជ័យមង្គលណាញោមនៅក្នុងគាថាទី3ព្រះអង្គសម្ដែងប្រារព្ធលើដំរីណាឡាគិរីក្នុងពុទ្ធជ័យមង្គលញាតិញោមចេះសូត្រទេធរហ្នឹងចេះអូបើចេះត្រូវមកសូត្រទាំងអស់គ្នាទៅមកបានបងទាំងអស់គ្នាណាឡាគិរង កិច្ចវរង អតិមតពុតัง កម្មសណៃ វសុទ្ធិ រណន្តัง មេតំ ភូសេ កវិធិនី ចិត្តវាមុនិន តោតន្តេ ចយមង កលៀន ឥព្រះ មនិន បញ្ចិន ស្រី ចាញ់ ដំរី ឈ្មោះ ណាឡាគិរីចោះព្រេងព្រឹកសាហាវឆាប់ឆេះក្រៃដូចភ្លើងព្រៃឆេះកំតិចមុតដូចចាក់ក្របពេជ្រខ្លាំងដោយកម្មអសន្ន័យដោយព្រះពិធីស្របស្រោចទឹកអប់មេតាព្រះចិនស្រីញាំងដំរីឲ្យជ្រះថ្លារីជ័យមង្គលជុលមានដល់អ្នករាល់គ្នាដោយដៃចេះជ័យយាព្រះឈ្នះណាឡាគិរីអនុមោទនាអ្នកចេះបានព្រោះធរនឹងបើអ្នកអត់ចេះទេចាំមើលសាពេឲ្យស្ដាប់ចឹងអត់ព្រោះទេហើយបើចង់ព្រោះរៀនណោះរៀនធរនឹងទៅព្រោះព្រះអង្គផ្ចាញ់ណាឡាគិរីញោមតំណើដើមតងនឹងដោយសារទេវទត្តតើអូទេវទត្តបើសម័យព្រះណានាក៏ស្គាល់ដែរញោមយើងនិយាយចាំតែជើងកាងសម័យព្រះតើសម្បើមណាស់ទេវទត្តនេះទេវទត្តណាបើរាប់ឲ្យត្រូវទៅណាខ្សែស្រឡាយព្រះអង្គត្មងគឺត្រូវជាជីដូនមួយជីដូនមួយជីដូនមួយព្រះត្មងញោមតែបើរាប់ជាសាច់ញាតទាំងខ្សងខាងត្រូវជាបងថ្លៃវិញឃើញទេញាតិញោមតើព្រោះនាងសិរិមហាមយានឹងប្របាទសពពុតបងប្អូនបកកើតមែនទេញាតិញោមរឿងហ្នឹងមិនអញ្ចឹងហ៎សិរិមហាមយាហើយនឹងប្របាទសពពុតហ្នឹងគេបងប្អូនបកកើតមែនទេញោមបកកើតទេតើតែដល់ពេលហើយមិនសិរិមហាមយាមិនមករៀបអភិសេកជាមួយប្របាទសិរិសុធោទនៈនឹងអានឹងរឿងអញ្ចឹងតើបាទហើយខ្សែស្រឡាយនឹងមិនប្របាទសពពុតមិនមានកូន2នាក់នាងពំពីមួយនិងទេវទត្ត1សិរិមហាមយាមិនមានកូន1គឺព្រះសិទ្ធត្ថបាននាងបជាបតិកោតមីមិនមានកូន2នាក់ប្រណន1និងនាងរូបណន្ទា1មិនអញ្ចឹងហ៎ញោមហ៎ហើយដល់ទៅពេលហើយជាដូន1នឹងមិនត្រូវផ្សានគរជាប់គ្នាទេវតហៈនឹងកបលវធុបរិយ
បានគ្នាជាប្រៃប្រពន្ធប៉ុន្តែទេវទត្តត្រូវជាបងថ្លៃផងត្រូវជាបងជាដូនមួយផងតែអត់ត្រូវជាមួយព្រះទេខ្ញុំចូលទៅបោះទៅដបងឡៃមានអ្នកនៅតិចទេកាលតែមិនតាន់មានបរិវារដល់តែមានបរិវារមានអ្នកកាន់តែខ្លាំងមនុស្សយើងហ្នឹងខ្ញុំឆ្នាំមើលអញ្ចេះមានអ្នកណាបើអត់តាន់មានទ្រព្យមានអ្នកនៅតិចទេតែបើមានទ្រព្យសម្បត្តិហើយមានអ្នកនេះកាន់តែខ្លាំងជាងមុនទៅទៀតចឹងបានលោកតាឆង្កានក៏ថាមានអ្នកជើងឯងបែកខាងរឹងល្ងងម្លឹងមិនព្រមចោះញោមណាមានអ្នកនេះនៅមានតារាបណាប្រយោជន៍ខ្លឹមសារត្រូវអន្តរាយមនុស្សចឹងដែរណាមានតែម្នាក់ឯងអត់តាន់ខ្លាំងទេមិនតាន់លោយទេតាល់តែមានបរិវារចាប់ផ្ដើមលោយហ្នឹងអូអញក៏ខ្លាំងដែរមិនមែនខ្លាំងអីតែហេងទេគេនេះញ៉ែនេះតូនចៅមកកណោអបរិវារមកកណោបរិស័ទមកកណោទេវទត្តហ្នឹងចឹងដែរតាល់មានបរិវាររបស់ខ្លួន500ខ្លាំងដែរញោមណាខ្លាំងដែរគេចេះឲ្យអវាទគេចេះប្រទានអវាទដល់កូនសិស្សរបស់លោកនឹងដែរតាញោមហើយទេវតានឹងខ្លាំងដែរតាមិនខ្សោយទេវិជាលោកយៈចេះទាំងអស់ណាញោមនៅសុកសុកនឹងអាចប្រែកលាជាពុះពុះមួយផ្លែតហ្នឹងណាញោមប្រែកលាជាសេះសេះមួយផ្លែតហ្នឹងណាប្រែកលាជាកបីមួយផ្លែតហ្នឹងមកមនុស្សមួយផ្លែតបើមកមនុស្សហើយឲ្យទៅជាមនុស្សខុសទេវតទៅមកផ្លែតប្រកែណាខ្ញុំបើមិនប្រកែអញ្ចឹងមិនមែនតេទាញអាចារ្យសតុត្រូវទេមែនទេខ្ញុំណោះដោយសារប្រកែបើប្រកែអញ្ចឹងតែវាអំណាចនឹងវាមិនបានមកលើខ្លួនតែម្នាក់បើសិនជាសម្លាប់ពពុតបានអានឹងអំណាចមកលើខ្លួនតែម្នាក់ហើយពពុតមានបរិវារច្រើនយើងសម្លាប់ពពុតបានតែមួយបរិវារទាំងអស់ត្រូវមកលើយើងទាំងអស់ព្យាយាមសម្លាប់ប្រមាណដងខ្ញុំព្រះអង្គគង់នៅភ្នំកិច្ចកោតទេវតតមិនពមៀលដុំថ្មដាក់ព្រះមិនអញ្ចឹងហ៎ខ្ញុំមកនឹងពមៀលដុំថ្មហ្នឹងវាត្រូវពមៀលមកវាត្រូវបែកគ្នាបំណែកទៅមិនមែនត្រូវមូលណាខ្ញុំបែកម៉ត់ទៅវាខ្ទាតត្រូវអំបែកតែបន្តិចទេកំតិចបន្តិចទេត្រូវព្រះបាទទារបស់ព្រះអង្គបានលោហិតនឹងឈាមតើលោហិតនឹងហូរចេញមកត្រូវពេទ្យជីវកោមារផុតព្យាបាលជាទៅក្រោយមកទៀតប្រើព្រៀមដែលខ្លាំងនោះ4អ្នក8អ្នក16អ្នក32អ្នកនោះចាំតាមកັບព្រះអង្គសម្លាប់ព្រះអង្គ4អ្នកទៅបួសបាត់ទៅ8អ្នកទៅទៀតបួសបាត់ទៀតទៅ16អ្នកទៅទៀតបួសបាត់ទៀតទៅ32អ្នកទៅទៀតបួសបាត់ទៀតឲ្យទៅសម្លាប់ទៅបួសអស់ហើយទៅវាមិនរួចណាញោមតែបានលួងលោមព្រះមហាក្សត្រគឺអាចារ្យសតុហ្នឹងឯងខ្ញុំហ្នឹងខ្ញុំអី
អើញាតិញោមអត់អីទេហ៎តើទៅលួងលោមអាចិតសតុជាព្រះមហាក្សត្រនឹងដោយការសែបគប់បិតាត្រូវចាប់ដាក់គប់ដោយសារតែរឿងសែបគប់ទេវតាត់នឹងចាប់បិតាដាក់គប់ហើយធ្វើគុតរហូតដល់សោយទីបង្គត់ត្រូវទេវតាត់លួងលោមនេះយកតម្រៃណាឡាគិរីតើដែលមានកម្លាំងខ្លាំងណាស់ញោមចោះប្រេងញោមសូត្របាញ់មិញនោះចោះប្រេងព្រិចសាហាវឆាប់ឆេះក្រៃដូចភ្លើងព្រៃឆេះកំតិចមុតដូចចក្រពេជ្រខ្លាំងដោយកម្មសនីញោមហីមិនធម្មតាមែនទេញោមនោះអស្ចារ្យណាចឹងតម្រៃនេះណាណាឡាគិរីនេះធ្លាប់សម្លាប់មនុស្សច្រើនហើយក្នុងសង្គ្រាមក្នុងសមរភូមិណាឡាគិរីនឹងកំចាត់បានច្រើនណាស់ញោមណាឡាគិរីធ្លាប់បច្រកស្រាមួយថ្ងៃបច្រក8ក្អមបានវាខ្លាំងណាស់ថ្ងៃ8ក្អមហើយតែបច្រកឲ្យខ្លាំងរហូតចឹងបានមនុស្សយើងឥឡូវក៏កាត់ដែរមួយថ្ងៃមួយកែមួយថ្ងៃមួយកែមួយថ្ងៃមួយកែហើយបើតាត្រូវជួបជុំមិត្តភ័ក្តិផង5កែតម្រៃផឹក8ក្អមខ្លាំងញោមខ្លាំងណាស់ខ្លាំងតលផឹក8ក្អមស្រាប់តែទេបើតាត់ថ្ងៃហ្នឹងចូលទៅដល់កន្លែងមកតម្រៃប្រាថ្នាពួកអដែងគ្រប់គ្នាព្រះរាជាហើយនឹងយើងដូចអ្នកទាំងអស់គ្នាដឹងស្រាប់ហើយដូចជាខ្លួនមួយអញ្ចឹងឥឡូវបើធ្វើតាមអាត្មាណាអាត្មានឹងឲ្យព្រះរាជាដំឡើងប្រាក់ខែឲ្យទាំងអស់គ្នាហ្នឹងឯងដំឡើងសាក់ឲ្យទាំងអស់គ្នាហ្នឹងឯងឥឡូវយកតម្រៃណាឡាគិរីហ្នឹងយកទៅបច្រកស្រាឲ្យអស់ទ្វេដងបើរាល់ថ្ងៃតែ8ក្អមថ្ងៃនេះដាក់ឲ្យ16ក្អមដំងទៅហើយឃើញសមណគោដំដើរបិណ្ឌបាតក្នុងក្រុងហ្នឹងណាប្រឡែងតម្រៃណាឡាគិរីហ្នឹងសម្រាប់ទៅរកសមណគោដំទៅណេះលឺបានប្រាក់ខែប្រាក់ខែក៏ឡើងបុណ្យស័កក៏ខ្លាំងអញ្ចឹងធ្វើតាមទេវតាទៅច្រកស្រា16ក្អមញោមដល់ទៅពេលហើយញោមបច្រកហើយឃើញព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃជាបរិវារលោកនិមន្តបណ្ឌបាទទៅបានពួកមកតម្រៃក៏ចាប់ផ្ដើមប្រឡែងសត្វតម្រៃនឹងទៅនឹងហើយហៅតម្រៃចុះព្រេងណាញោមតើព្រេងអត់មានស្គាល់ណាទេហើយណាមួយត្រូវវាសើសើទៀតអត់មានស្គាល់ព្រះម្ព្រះអីទេញោមកាលពីមុនតែ8ដល់16ហើយវាសើលើដើមណាញោមប្រឡែងទៅញោមម៉ាមនុស្សទាំងឡាយរត់ទាំងអស់ឃើញតម្រៃនឹងមកហើយមនុស្សទាំងឡាយរត់រហូតដល់ទៅនាំគ្នាទៅកន្លែងសំណាក់ព្រះអង្គប្រាប់ថាបបិទ្ធព្រះអង្គចូលព្រះអង្គជិះចេញពីផ្លូវហ្នឹងទៅតម្រៃណាឡាគិរីរបស់ពរិជាខ្លាំងណាស់ព្រះអង្គបើព្រះអង្គមិនរត់ចេញទេណាប្រកាសជាមានបញ្ហាហើយគ្រោះថ្នាក់ដល់ជីវិតព្រះអង្គ
ប្រសក់ប្រសក់រត់ទៅដល់ទៅពេលប្រសក់វិញញោមអង្គខ្លះប្រថុយជនលោកមិនមកតាមលោករត់ដែរនៅព្រះអរិយបុគ្គលជាពិសេសក្នុងការនោះមានអនន្តអនន្តប្រថុយជនដែរតែញាតិញោមតែអនន្តមិនទៅណាក្រៅអំពីព្រះអង្គឡើយតើសុកចិត្តពាំងខ្លួនឯងមុខព្រះសម្មាសម្ពុទ្ធព្រះដ៏មានពភាកព្រះអង្គត្រាស់ថាមនាលអនន្តចូលអ្នកជះចេញទៅបើពិតព្រះអង្គដល់ចម្រើនទោះបីជាជីវិតខ្ញុំព្រះអង្គពេលនេះត្រូវស្លាប់ក៏ខ្ញុំព្រះអង្គសុកចិត្តការពាររក្សាព្រះអង្គរហូតដល់ជីវិតរបស់ខ្ញុំព្រះអង្គត្រូវវិនាសអន្តរាយក្នុងការនោះនាងម្នាក់ដែលមានកូនតូចនៅដៃណាញោមភ័យពេកខ្លាចតែខ្លួនឯងនឹងវងាត់បោះកូនចោលរត់តែខ្លួនឯងណែដល់ភ័យពេកទៅលែងគិតកូនណែញោមតម្រៃដល់ទៅពេលមកដល់កន្លែងនោះឃើញនាងនោះបោះកូនរត់ទៅរកកូននឹងទៀតទៅបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់ជាមួយអនន្តថាមនាលអនន្តព្រះពុទ្ធគ្រប់ព្រះអង្គតាំងពីដើមឡើយរហូតមកដល់ពេលតថាគតនេះឈ្មោះថាគេតាមធ្វើឃាតឬក៏តាមសម្លាប់ព្រះពុទ្ធមិនដែលមានឡើយមិនដែលមានតាណាហ៊ានមកសម្លាប់តថាគតបានឡើយព្រះអង្គសម្ដែងចិត្តចង់បានអីថាគ្រប់ប្រពន្ធទាំងអស់មិនដែលលោកបរិណិពានដោយសារគេមកសម្លាប់ទេយល់ទេញាតិញោមយល់ទេយល់ទេតើបានតែគ្រប់ព្រះអង្គទាំងអស់មិនបរិណិពានដោយអ្នកនេះមកសម្លាប់ដោយតម្រៃមកសម្លាប់ដោយអ្នកនោះមកចាក់ដោយអ្នកនោះមកកាប់អត់មានទេអញ្ចឹងតាំងពីប្រពន្ធមុនរហូតមកដល់តថាគតនេះក៏ដូចគ្នាដែរព្រះអង្គផ្សាយមេត្តាញោមតែផ្សាយមេត្តារបស់ព្រះអង្គកាលព្រះអង្គធ្វើទៀនដាក់តម្រៃឲ្យជាទៀនកាលនោះព្រះអង្គនៅជាព្រះវេស្សន្តរមែនទេញោមណាព្រះអង្គសម្លឹងមើលទៀននឹងហើយព្រះអង្គសម្លឹងទៅមើលមេត្តាការផ្សាយមេត្តាចំពោះសត្វតម្រៃនោះមេត្តារបស់ព្រះអង្គក៏ផ្សាយទៅណាឡាករីក៏មកដល់ចិត្តព្រះអង្គព្រះអង្គយកបោះស្ដាំទៅទប់នឹងប្រម៉ោយមួយហ្នឹងញាតិញោមបោះមួយហ្នឹងទៅទប់នឹងប្រម៉ោយអង្អែលក្បាលតម្រៃហ្នឹងមនាលណាឡាករីព្រោះតែអវិជ្ជាព្រោះតែអំពើល្ងិតល្ងងបានណាឡាករីឯងមកកើតជាសត្វដូច្នេះពេលនេះណាបើសិនជាណាឡាករីឯងជាមនុស្សបានសោតាបាត់ទៅហើយមនាលណាឡាករីចូលដាក់មេនះនេះចេញចុះហើយពិចារណារកគុណធម៌អ្នកនឹងបាននៅសុគតិខាងមុខមិនខានតែប៉ុណ្ណឹងញោមតែប៉ុណ្ណឹងទុនល្មើជើងខាងមុខរបស់តម្រៃលុតជង្គង់ចុះប្រម៉ោយហ្នឹងញាតិញោមទៅចាប់ចំដៃខ្សាច់មកជះមកលើក្បាលខ្លួនឯងណាញោមបែកមកលើក្បាលខ្លួនឯងចង់បញ្ជាក់ថាខ្ញុំខ្លួនឯងហ្នឹងវាឆោតវាល្ងង់អត់មានឲ្យណណាយកដីខ្សាច់មកបាយលើខ្លួនតម្រៃខ្លួនឯងនឹងយកដីខ្សាច់មកបាយលើខ្លួននឹងអញ្ចឹងចង់បញ្ជាក់ទៅវាល្ងង់ជួបព្រះហើយបែរជាមិនស្គាល់ព្រះល្ងង់
កើតមកជាសត្វប៉ុណ្ណឹងទៅហើយនៅចង់ធ្វើអំពើបាបទៅទៀតវាល្ងង់សត្វណាញាតិញោមសត្វគិតអញ្ចឹងណាលើរេអ្នករលាំងសត្វណាសត្វគេគិតអញ្ចឹងណាញោមវាល្ងង់ប៉ុណ្ណឹងហើយហ្នឹងវានៅល្ងង់ជួបព្រះហើយហ្នឹងណាហើយជាសត្វដែលរឆានផងនៅល្ងង់ចុះឥឡូវយើងគិតយើងវិញរឿងនេះក៏បិទវងកញ្ចក់ប៉ុណ្ណឹងសិនគិតរឿងយើងសិនតើគិតរឿងយើងវិញដំរីវាដឹងខ្លួនវាញោមដឹងតែវាល្ងង់ដឹងតែវាហ្នឹងវាអត់មានគុណធម៌សោះបានកើតជាដំរីអានោះសត្វចុះយើងគិតយ៉ាងម៉េចយើងមនុស្សហ៎ញោមមនុស្សហ៎ញោមមនុស្សហ៎យើងហ្នឹងមនុស្សទេមនុស្សបើចុះយើងមនុស្សនឹងគិតយ៉ាងម៉េចខ្លះមនុស្សដែរអត់ដែរស្គាល់សិលទេខ្លះមនុស្សដែរអត់ដែរមានគុណធម៌ទេខ្លះមនុស្សដែរអត់ដែរស្គាល់វត្តអារាមទេខ្លះមនុស្សដែរមិនដែលបានស្ដាប់ធម៌ណាម្ដងទេគិតតែសពសពទៅដោយអន់ជាងដំរីផងណាស់ញោមណាស់ញាតិញោមដែរលើដែលលើរឿងតម្រៃប៉ាលិឡៃកៈទេដែលលើដែរដែលនៅក្នុងព្រៃរកិតវ័នកាលដែលព្រះអង្គប្រក្រាបអធិកោភិក្ខុទាស់គ្នានោះប្រក្រាបមិនឈ្នះមិនព្រះអង្គទៅគង់នៅក្នុងព្រៃជាមួយតម្រៃឲ្យស្វាដែលលើដែរតម្រៃកានងនោះចេះហ៎អូងងាយបំរើព្រះអង្គផងទឹកក្រៅក៏មានទឹកត្រជាក់ក៏មានអាត្មាអានហើយវាដូចតោអានរឿងហ្នឹងហើយដូចជាសបាយចិត្តជួសហ្នឹងញោមមនុស្សធម្មតាធ្វើមិនដូចញាតិញោមមើលទឹកក្តៅយើងសម័យនេះតដាំចិត្តតម្រៃគិតយ៉ាងម៉េចតម្រៃវារកកលុកណាមានទឹកហើយវារកគុលអស់វាទៅពមៀលពមៀលពមៀលអាគុលអស់ហ្នឹងហើយវាទៅគួតអាគុលអស់ហ្នឹងវាឆេះទៅឆេះហើយមើលវាមានលង្កឹកហើយវាពមៀលទម្លាក់ចូលក្នុងទឹកទៅតម្រងអាគុលអស់ហ្នឹងវាលុតទឹកនៅក្តៅល្មមស្វែងគុំព្រះអង្គសុំព្រះអង្គនិមន្តស្រង់ទឹកទឹកក្តៅមានញាតិញោមមើលពេលយប់ព្រះអង្គដោះបស្រាទេវតាព្រះអង្គទ្រង់សំដែងធម៌វាទវិខុសង្ឃធ្លាប់ណាញាតិញោមជាតម្លប់ដោះបស្រាទេវតាឯនោះណាតម្រៃកាន់ប្រម៉ោយមួយតបងគេដើរគោះព្រៃក៏មកមានអាសេរពឹសណាមកចិត្តគោះលហូតគ្មានបានដេកទេញាតិញោមមួយខែ3ខែមកបសាណាញោមញោមអើយប៉ណ្ណុងណាចាស់មនុស្សយើងមនុស្សយើងសពថ្ងៃនោះខ្ញុំតើឪឯងតើម៉ែឯងសឹងថាមិនស្គាល់ផងឃើញគេបង្ហោះ Facebook ទេនៅខេត្តណានោះខំឪស្ដីឲ្យកាត់ដៃកាត់ជើងឪមានឃើញតាមកសែតតាមទូរទស្សន៍អីដែរកាត់ដៃកាត់ជើងឪញាតិញោមមើលហើយវាយសក្តងបថៅគិតមើលតើនៅតែខ្មៅគ្រូបរៀនផងនៅសាលាបរៀនផងគ្រូផងភ្លើងប្រច័ណ្ឌចាក់គ្នាដល់28ក្បတ်យើងគិតមើលញាតិញោមតើគុណធម៌របស់មនុស្សនៅត្រង់ណាប្រច័ណ្ឌផងនៅខេត្តណានោះចងកងក់យកកូន2នាក់ទៅផ្អោបគ្នាចងកកកូនហ្នឹងងាប់ទៅហើយម៉ែហ្នឹងគេចងកតាមក្រោយ
ខាងប្តីទៅរកប្រពន្ធទៀតណាខ្ញុំຕົកត្រីពូជដល់ងាប់អស់ទៅហើយងាប់តែឯងមិនព្រមងាប់ទៅចាប់ក្មេងពីរអ្នកគ្នាដឹងខ្យល់ហើយងាប់គេដែរឆេះទេញាតិញោមនឹងមនុស្សផងមែនសត្វទេណាញាតិញោមណាមនុស្សវាក្រាន់ជាងសត្វយើងមានធម្មសញ្ញាមែនទេញាតិញោមមែនមែនមានធម្មសញ្ញាណាបើសត្វអត់មានទេណាសត្វណាសត្វដែលឆានអត់មានទេតែមនុស្សមានធម្មសញ្ញាណាមនុស្សចេះយល់គុណទោសអាក្រក់ល្អសខ្មៅណាពិភពលោកទាំងមូលក្រៅអំពីមនុស្សគ្មានណាមកគ្រប់គ្រងបានទេឥឡូវហ្នឹងមនុស្សកំពុងតែគ្រប់គ្រងពិភពលោកហើយគ្មានមានដែលគេឃើញគេចោះកខ្សែតហ៎ពិភពលោកឥឡូវត្រូវកបីមកគ្រប់គ្រងវិញដែរលឺដែរដែរលឺដែរហ៎ប្រទេសណានៅលើពិភពលោកឥឡូវឲ្យគោឡើងធ្វើជាប្រធានាធិបតីដែរលឺដែរមិនដែរទេញោមអញ្ចឹងពិភពលោកឥឡូវមនុស្សអ្នកគ្រប់គ្រងណាញោមតែទន្ទឹមនឹងមនុស្សគ្រប់គ្រងក៏ពិភពលោកហ្នឹងក៏ត្រូវរលីដោយសារមនុស្សដែរគ្រប់គ្រងដោយមនុស្សរលីក៏ដោយមនុស្សដែរឥឡូវមហាអំណាចនឹងមហាអំណាចនឹងគេកំពុងតែពវៀងកំឲ្យឆ្លោះគ្នាតែញោមតាបងធំទាំង5នឹងឆ្លោះគ្នាវាកុនដល់យើងញោមនោះក៏គេអាងអាមីស៊ីលអានោះក៏មីស៊ីលអានោះក៏អាងរុស្ស៊ីក៏អាងអាមេរិកក៏អាងណាអាឡម៉ង់ក៏ខ្លាំងអីក៏ខ្លាំងទាំងអស់តែ5នឹងឆ្លោះគ្នាកុនណាយើងងាប់ងាប់តែយើងនឹងឯងចឹងមនុស្សនឹងមិនមែនអ្នកដតីមនុស្សអ្នកធ្វើណាបើមនុស្សអ្នកធ្វើពិភពលោកនឹងក៏អាចខ្ទេចដោយសារមនុស្សដែរចឹងមកគេមិនអោយតោះគ្នាយកធម៌តិចយកមកដាក់ហើយយើងយករឿងព្រះយកមកពិចារណាមើលសត្វតម្រីហើយមើលយើងវិញយ៉ាងម៉េចតម្រីវាដឹងខ្លួនឯងមនុស្សខ្លះអត់ដឹងខ្លួនទេនឹងមិនអន់ជាងតម្រីមែនទេញោមណ៎អន់មិនអន់អន់ទេអន់បើអន់ជាងតម្រីឥឡូវបិទវងកញ្ចក់ចូលមករឿងយើងវិញរឿងតម្រីនឹងតដែលដល់ទៅពេលវាពិចារណាខ្លួនអញ្ចឹងណាខុសហើយខ្ញុំមនុស្សល្ងងខ្ញុំហ្នឹងខ្ញុំជាសត្វល្ងងខ្ញុំហ្នឹងយកប្រម៉ោយបូមនៃខ្សាច់មកជះលើខ្លួនឯងអញ្ចឹងព្រះអង្គសម្ដែងធរឲ្យស្ដាប់តើហើយបើសិនជាពេលហ្នឹងតម្រីនឹងជាមនុស្សបានសោតាភ្លាមញោមតែតម្រីនឹងមិនមែនជាមនុស្សជាសត្វដេរឆានអត់បានអីញោមបានតែស្ដាប់ប៉ុណ្ណឹងហើយថយទៅក្រោយថយឲ្យដើរត្រឡប់ខ្លួនឯងដើរទៅកន្លែងមកតម្រីកន្លែងចិញ្ចឹមតម្រីវិញទៅហើយមនុស្សទាំងឡាយតាមព្រះអថកថាលោកពញុលខ្លះទៅឡើងលើដំបូលញោមខ្លះរត់ឡើងលើដំបូលខ្លះឡើងទៅលើដំបូលខ្លះទៅលើផ្ទះខ្លះទៅជាប់ឯនេះជាប់ឯនោះខ្លាចតម្រីហ្នឹងបាទខ្លាចតម្រីដល់ទៅពេលតម្រីដើរទៅវិញព្រះអង្គគង់នៅហ្នឹងនាំគ្នាឆ្ងាយអីចុះព្រះសម្មាសម្ពុទ្ធអស្ចារ្យមែនណោះពិសេសមែនណោះតម្រីណាឡាករីណាមិនល្បីតែខ្លាំងបែរជាព្រះអង្គមិនដឹងទៀតធ្វើយ៉ាងម៉េចតម្រីទៅវិញដោយសន្តិវិធីយ៉ាងស្ងប់មនុស្សទាំងឡាយផ្អើលឈូឆរឲ្យពរសាធុការព្រះអង្គ
ធ្វើឲ្យសាសនាព្រះអង្គកាន់តែរីកបន្តទៀតឃើញទេញោមតែមនុស្សកាន់តែសពទេវទត្តញោមព្រោះក្រោយមកដឹងថាអំពើនឹងទេវទត្តអ្នកបញ្ជាសពទេវទត្តសពទេវទត្តរហូតដល់ពេលខាងក្រោយមកនឹងទេវទត្តនឹងបានដឹងខ្លួនខុសហើយកូនសិស្សសែងទៅសុំទោសព្រះតាតែមានបានដល់ព្រះណាដល់មុខវត្តជាតិពុនពធរនីស្រោបបាត់ទៅនឹងនៅរណ្ដៅទៅរាល់ថ្ងៃនឹងស្រោបបាត់ទៅហើយដល់តែពេលរឿងហ្នឹងក៏ដឹងទៅមុខមិនកើតបើវាចប់ត្រឹមហ្នឹងទៅបើដល់ម៉ោងទៅហើយចប់អញ្ចឹងទៅញោមធ្វើម៉េចបើវាអស់លឿងនិយាយបាត់ទៅហើយត្រូវនៅនិយាយរឿងព្រះអានន្ទមកខាំងព្រះអង្គសពចិត្តបដូរជីវិតពិខុសង្ឃសន្តានាគ្នាតែអនន្តអស្ចារ្យណាព្រះអង្គសំដែងជាតក1ទៀតណាញោមបន្តជាតកអីបើដល់ម៉ោងទៅហើយហ្នឹងអញ្ចឹងមានឲ្យចប់អញ្ចឹងទៅអញ្ចឹងចប់ប៉ុណ្្នឹងចុះសូមអនុមោទនាការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះមានការលឹះលោះខ្វះខាតយ៉ាងណាសូមប្រគល់ចាស់ញាតញោមពុទ្ធបរិស័ទមេត្តាខន្តីអភ័យទោសដែលក្តីអនុគ្រោះហើយសូមលើកបនកុសលបាលមាណទិសជូនដល់លោកតាបាសកខុនយានសូមអនុមោទនាបនអំពីលោកយាយអំពីកូនចៅប្រុសស្រីញាតមិត្តបានអនុមោទនាហើយរួចចាក់ពីទីតថោកទៀតទៅកាន់សុគតិភពសូមប្រគេនបនកុសលប្រគុណចាស់គ្រប់ព្រះអង្គជូនបនកុសលញោមញាតទាំងអស់សូមបានសេចក្តីសុខនិងសេចក្តីចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនាអយ៉ាងសង្ឃពេនៈសម្បត្តាធម៌ទេសនាសម្ដែងអំពីពុទ្ធជ័យមង្គលគាថាទី3សន្និមត់តចាប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវាំងណាឡាគិរង្កចវរង្អតិមាតភូតង្ទិវាំងគិចង្កម្មសន្ន័យវសុទិរណន្តង្មេតង្ពុសេកវិធិនាចិតវាមុនន្តតន្តេចសាភវតតេចយមញ្ញករិយានិព្រះមនន្តបញ្ចនស្រ័យចន្ទំរៃមុនាឡាគេរេវរៈកជាដហង្រាចោប្រេងប្រេងសាហើយឆៃឆេក្រៃដោយព្រឹកប្រៃឆៃកំតេងមន្តោចក្រំពេកខ្លាំងដោយកម្មសន័យដោយព្រះពិធីស្រំស្រាច់ទាំងអង្គគឺបារមីមេត្តាព្រះចន្ទស្រីញាំដំរីដោយជ្រះថ្លារីចយមង្គលចុះមានដល់អ្នករាល់គ្នាដោយដែរចិត្តចៃញាព្រះឆ្នាំណាលាគេរេណាឡាគិរីកជវរំអតិមត្តភូតំដាវគិចកមសនីវសុដារុណន្តំមេត្តំបុសេកវិធិណាចិតវាមុនីន្ទោតំទេជសភវតុទេជយមង្គលានិखगमतिहत्थ सुदारुणन्तम् धावन्ति योजन पथंगुलिमालवन्तम् इद्धि विस
शंखत मनोजित वामुनिन्दो तम तेज सभवत ते जय मंगलानि तम तेज सभवत ते जय मंगलानि អោកវីសូមថ្លែងប្រាប់សរសេរកូនច្បាប់សង្ខេបខ្លីតាមការយល់ឃើញជូនប្រុសស្រីខ្វះខាតម្ដីក្ដីសូមមេត្តាថ្លាថ្លែងសម្ដែងមនុស្សឥឡូវប្រព្រឹត្តខុសផ្លូវច្បាប់មេត្រាយកខុសធ្វើត្រូវគាត់តណ្ហាមិនគិតនរណាធ្វើតាមចិត្តស្ដីពីពួកក្មេងឥឡូវផ្ដាស់ពូកែខ្លាំងណាស់ផ្លូវងងឹតប្រកាន់យល់ខុសអួតអាងសិតធ្វើអ្វីមិនគិតវប្បធម៌ជាតិបង្កើតស្នេហាប្រហាខ្លួនឆ្លងរោគផ្ទួនផ្ទួនអំពលញាតវាយទាត់កັບធៈផឹកស្រាទៀតចរិតមយាតមិនគប្បីប្រោះទុកសក់វែងក្រហមខៀវតាំងខ្លួនធ្វើស្ទាវរឹករាជសីបងហោះម៉ូតូអួតស្រីស្រីប្រកាច់ដេកដីក៏មានដែរដំណើរហោះហើរដើរខុសកាលស្រីស្រាបណ្ដាលភ្លេចឪម៉ែអ្នកផ្សារអ្នកក្រុងមិនចំស្រែរវល់ដើរញ៉ែភ្លេចសិក្សាខោអាវមិនដឹងលេងម៉ូតស្អីប៉ោងកូតជើងខ្លីអាវវ៉ែនតាស្លៀកពាក់មិនសមជាខេមរាតែងខ្លួនម៉ាស់សាខាត់ស្បែកសជួនរឹកកាច់រៀងផ្អៀងនេត្រាបើប្រាប់ស្ដីថាប្រកែកតដើរលេងយប់ថ្ងៃគ្មានរបរចិត្តខ្មៅខ្លួនសដោយកុកក្រោអ្នកខ្លះមិនខ្មាស់ខ្លួនជាស្រីបោពោះឥតប្តីគ្មានគូក្រងញៀនឆ្នាំផឹកស្រាច្រៀងឡោងឡោងប្រព្រឹត្តខុសឆ្គងក្បត់មេបាកូនខ្លះម៉ែឲ្យទៅរៀនសូត្រកិច្ចខ្លួនរហូតពីសាលាពពែកពពូនតាមសួនច្បារខ្លែមសាច់ផឹកស្រារំញាក់តោ
អាវសខោខៀវស្ទៀវពេញទីអោបថើបញាក់ញីតាមភ្លើងពណ៌ម៉ូតូដុបគ្នាហោះកង់តប្រកាច់ស្លាប់ញ័រចោលតទេរៀនឈ្នួលក្រៅម៉ោងក៏ហក់ម៉ែនាំគ្នាទៅញ៉ែមាត់ទន្លេអោបរឹតអង្អែលមិនខ្មាស់គេមាត់ស្ទឹងតាមឆ្នេរច្រើនស្អេកស្កាស់ Facebook លេងឆាតផ្លិចសូត្ររៀនរវល់ជាប់ញៀនហ្គេមផ្ដេសផ្ដាស់ទូរស័ព្ទទំនើបជាប់ពាក់កាស់បាត់ភ្លេងធុងបាសងោកតែក្បាលកូនរៀនមិនចេះបន្ទោសគ្រូថារៀនយូរយូរគំនិតស្រាលតាមពិតកូនគាត់មិនឈឺឆ្អាលរវល់ងប់ក្បាលឯណោះសោះខ្លួនធំដូចឃ្លោកគំនិតពីលចេះស្ទើព្រៀលព្រៀលហួសពេលអស់បែរឆ្វេងបាត់ស្ដាំសែនក្រៀមក្រោះបីដូចជាកោះនៅឯកានេះស្ដីពីក្មេងខុសឆ្កាំឆ្កងមិនតាមកន្លងលោកមេបាមិនខុសតែក្មេងទេយាយតាទោះចាស់ប៉ុណ្ណាក៏ខុសដែរចាស់ខ្លះក៏ខ្វះការយល់ដឹងផឹកស្រាស្រវឹងលក់ដីស្រែខាងប្រពន្ធកូនដៀលពុកម៉ែដេញឆ្មាវាឆ្កែប្រើហង្សាតាខ្លះខ្លួនចាស់ចិត្តនៅក្មេងច្រៀងរាំដើរលេងភ្លេចធរអាខ្លួនខលបានអួតនឹងអ៊ីសាស្រវឹងលូឡាជេរកូនចៅយាយខ្លះខ្លួនចាស់ចិត្តនៅស្ទៀវចង់ធ្វើជំទាវឲ្យគេហាវខាត់ស្បែកត្រាំលេខំលាបម្សៅមុខសកខ្មៅដូចក្អែកព្រៃខ្ញុំថាហាក់ដូចជ្រុលតែដឹងអស់លោកកំខឹងក្នុងហរតីបើមានខុសខាតសូមអភ័យនេះខ្ញុំលោកលីតាមចិត្តឯងថាស្ដីរៀបរាប់ចង់ឲ្យល្អខ្ពង់ខ្ពស់បវរគ្រប់កន្លែងគឺគ្មានចេតនាដៀលសំដែងចង់ឃើញជាក់ស្ដែងខ្មែរសុខសាន្ត